បាទសូមគ្រប់នឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីនៅពេលនេះដែរខ្ញុំបានវិលត្រឡប់មកជួបពុកម៉ែបងប្អូនក៏ដូចជាទស្សនិកជនសាជាថ្មីម្ដងទៀតហើយក៏បានលើកយកអត្ថបទមួយដែលមានចំណងជើងថាបើផ្ទះមានឆ្នាំកំណើតដែលកើតនៅចំឆ្នាំខាលឆ្នាំថោះឆ្នាំវកនិងឆ្នាំរកាសម្រាប់ពាក់កណ្ដាលខែធ្នូឆ្នាំ2018នេះកុំភ្លេចសេឲ្យគាត់បានដឹងផងអញ្ចឹងចំពោះការទូទាយនេះគឺទូទាយដោយលោកគ្រូចិនបាទល្បីឈ្មោះហើយគាត់ទូទាយឆុត 100% គាត់បានបកស្រាយថាឆ្នាំទាំង4នឹងទទួលបាននៅលៀបទ្រព្យសម្បត្តិលុយចូលឆឹបៗសម្រាប់ពាក់កណ្ដាលខែធ្នូបាទឆ្នាំ2018នេះផងដែរអញ្ចឹងបាទដើម្បីចង់ដឹងឲ្យបានច្បាស់និងបាទលំអិតអំពីការបកស្រាយរបស់គាត់សម្រាប់ឆ្នាំទាំង4នេះសូមពុកម៉ែបងប្អូនក៏ដូចជាបាទអ្នកដែលកើតនៅក្នុងឆ្នាំទាំង4នេះសូមអញ្ជើញមកទស្សនាជាមួយនឹងយើងខ្ញុំប្រហែលជាក្នុងចន្លោះបាទថ្ងៃទី11ទៅថ្ងៃទី14ខែធ្នូឆ្នាំ2018ខាងមុខនេះឆ្នាំខាលឆ្នាំថោះឆ្នាំវកនិងឆ្នាំរកានឹងមានអ្វីត្រូវចូលក្នុងជីវិតរបស់អ្នកទន្ទឹមនឹងនោះមានបាទអ្នកខ្លះត្រូវបានទទួលពរជ័យពីទេវតាបាទគ្រប់ជាន់ថ្នាក់អ្វីខ្លះអញ្ចឹងបាទដើម្បីដឹងអំពីពរជ័យអំពីទេវតាដែលបានបាទជូនពរក៏ដូចជាផ្ដល់សំណាងដល់ឆ្នាំទាំង4នេះសូមពុកម៉ែបងប្អូនមកទស្សនាជាមួយនឹងយើងខ្ញុំជាមួយនឹងឆ្នាំជាដំបូងគេនេះគឺត្រូវជាមួយនឹងឆ្នាំខាលអញ្ចឹងចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំខាលបាទនៅក្នុងចន្លោះចាប់ពីថ្ងៃទី11ទៅថ្ងៃទី14ខែធ្នូឆ្នាំ2018នេះជាមួយនឹងសុភ័ក្រវិនិច្ឆ័យសុចរិភាពនិងភាពថ្លៃថ្នូររបស់អ្នកវាបានធ្វើឲ្យអ្នកប្រព្រឹត្តដំណើរជីវិតរបស់អ្នកទៅមុខដោយរលូននិងមិនមានសត្រូវតាមយាយីរំខានអ្នកឡើយហើយក្នុងបាទថ្ងៃទី1ដល់ថ្ងៃទី14ខែធ្នូឆ្នាំ2018ខាងមុខនេះអ្នកនឹងមានដំណឹងល្អមកពីទីឆ្ងាយផងដែរអ្នកគួរតែត្រៀមខ្លួនឲ្យរួចរាល់និងញញឹមស្វាគមន៍វាចុះមួយវិញទៀតរបស់មួយចំនួនដែលអ្នកគិតថាអស់សង្ឃឹមចំពោះវាទៅហើយប្រែជាផ្ដល់មកឲ្យអ្នកវិញនៅភាពភ្ញាក់ផ្អើលគួរជាទីពេញចិត្តផងដែរអញ្ចឹងចំពោះពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំខាលសូមជួយបាទខមមិនពាក្យសាធុសាធុនិងជួយចុចប៊ូតុងឡាច់និងសៀដើម្បីឲ្យការបកស្រាយរបស់បាទលោកគ្រូចិនដល់បីឈ្មោះនេះរឹតតែឆុត 100% យើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំបាដែលមានសំណាងនៅពាក់កណ្ដាលខែធ្នូឆ្នាំ2018ខាងមុខនេះបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំថោះ
បាទចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំថោះនៅថ្ងៃទី11ទៅថ្ងៃទី14ខែធ្នូឆ្នាំ2018ខាងមុខដំណើរការផ្លូវជីវិតរបស់អ្នកនឹងប្រព្រឹត្តទៅដោយរលូនព្រោះសំណាងអាក្រក់ដែលធ្លាប់បានកើតឡើងលើរូបអ្នកនឹងត្រូវរលាយផុតទៅក្នុងថ្ងៃនោះហើយដោយសារតែទេវតាទ្របនឹងលោកយាយមានសំណាងកំពុងតែដើរតាមអ្នកហើយមិនតែប៉ុណ្ណោះអ្នកនឹងមានមនុស្សផ្ទុយភេទម្នាក់តាមជួយជ្រោមជ្រែងអ្នកជានិច្ចផងដែរអញ្ចឹងចំពោះពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំថោះសូមឲ្យពុកម៉ែបងប្អូនជួយខមមិនពាក្យសាធុនិងជួយចុចប៊ូតុង Like Share ដើម្បីឲ្យការទូទីនេះរត់តែឈុត 100% ហើយនឹងទទួលបាននៅបាទលៀបសំណាងជាក់ជាមិនខានអញ្ចឹងខ្ញុំបានធ្វើការជម្រាបជូននៅឆ្នាំដែលមានសំណាងនៅពាក់កណ្ដាលខែធ្នូឆ្នាំ2018បន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំវកចំពោះពុកម៉ែបងប្អូនដែលកើតឆ្នាំវកនៅចន្លោះពីថ្ងៃទី11ទៅថ្ងៃទី14ខែធ្នូឆ្នាំ2018ខាងមុខនេះជោគសំណាងនេះពិតជាល្អត្រចះត្រចង់ខ្លាំងណាស់ដែលអ្នកបាទដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាស្រស់ស្រាយគុណិតភ្លឺស្វាងនិងស្ងប់ស្ងាត់ល្អដែលអាចធ្វើឲ្យអ្នកអាចបាទដឹកនាំដំណើរការងាររបស់អ្នកប្រព្រឹត្តទៅបានយ៉ាងល្អផងដែរជាពិសេសអ្នកនឹងទទួលបានពរសំណាងយ៉ាងច្រើនសន្ធឹកសន្ធាប់ពីទេវតាដែលមានឫទ្ធីតេជះបារមីគ្រប់ជាន់ថ្នាក់ពោលគឺមាសប្រាក់សំណាងនិងសុភមង្គលក្នុងជីវិតអញ្ចឹងបាទសូមពុកម៉ែបងប្អូនពិសេសអ្នកដែលកើតនៅក្នុងឆ្នាំវកទាំងអស់គ្នាសូមពុកម៉ែបងប្អូនជួយបាទខមមិនពាក្យសាធុនិងជួយចុចប៊ូតុង Like និង Share ដើម្បីឲ្យការទូទាយរបស់លោកគ្រូចិននេះរឹតតែឆុត 100% ផងដែរអញ្ចឹងចំពោះការជម្រាបជូននៅឆ្នាំបាទដែលមានសំណាងទី3នេះគឺត្រូវបញ្ចប់យើងខ្ញុំធ្វើការជម្រាបជូននៅឆ្នាំដែលមានសំណាងបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរកាចំពោះបាទពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំរកាក្នុងថ្ងៃទី11ទៅ14ខែធ្នូឆ្នាំ2018ខាងមុខនេះស្របគ្នាជាមួយនឹងពេលវេលាដែលជោគសំណាងរបស់អ្នកកំពុងតែកើនឡើងជាបន្តបន្ទាប់នោះវានឹងក្លាយជាថ្ងៃល្អមួយសម្រាប់អ្នកព្រោះលៀបនឹងទ្របនឹងធ្វើដំណើរសម្ដៅមករកអ្នកព្រមព្រំគ្នាហើយហេតុដូចនេះអ្នកក៏បីធ្វើចិត្តឲ្យល្អកុំឆាប់ខឹងត្រូវចេះអត់ធ្មត់ឲ្យបានច្រើនដើម្បីកុំឲ្យខាតលៀបបាទប្រសិនបើមានមនុស្សមកអុចអែលនាំចិត្តឲ្យក្តៅក្រហាយចូលអ្នកចាត់ទុកវាជាសុបិនឬក៏ផ្សែងហើរកាត់មុខចោះកុំគិតទុកអូសបន្លាយឲ្យវាឆ្ងាយព្រោះអាចនាំសួយដល់អ្នកវិញជាក់ជាមិនខានអញ្ចឹងបាទសូមពុកម៉ែបងប្អូនបាទពិសេសអ្នកដែលកើតនៅក្នុងបាទឆ្នាំរកាទាំងអស់គ្នាសូមជួយខមមិនពាក្យបាទ
សាធុសាធុនឹងជួយចុចប៊ូតុង like និង share ដើម្បីឲ្យការបកស្រាយរបស់លោកគ្រូចិនដល់ល្បីឈ្មោះនេះរឹតតែឆុត 100% បាទថែមទៀតអញ្ចឹងចំពោះបាទការជម្រាបជូននៅបាទបើផ្ទះមានឆ្នាំកំណើតដូចជាឆ្នាំខាលឆ្នាំថោឆ្នាំវកនិងឆ្នាំរកាសម្រាប់ពាក់កណ្ដាលខែធ្នូកុំភ្លេចសេឲ្យគាត់បានដឹងផងនៅពេលនេះគឺត្រូវបានបញ្ចប់យើងខ្ញុំបាទសូមអរគុណចំពោះពុកម៉ែបងប្អូនដែលបានបាទនិយមតាមដានទស្សនានៅបាទការទូទាយហោរាសាស្ត្រប្រចាំថ្ងៃក៏ដូចជាការទូទាយនៅក្បួនបាទហុងស៊ុយនិងបាទតកតងជាមួយនឹងសុខភាពនិងសម្រស់អញ្ចឹងហើយសូមពុកម៉ែបងប្អូនជួយចុចប៊ូតុង Subscribe បាទនិងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅបាទអត្ថបទក៏ដូចជាចំណេះដឹងថ្មីថ្មីពី Channel របស់យើងខ្ញុំខ្ញុំបាទសូមជូនពរឲ្យពុកម៉ែបងប្អូនពិសេសគឺអ្នកដែលកើតនៅក្នុងឆ្នាំទាំង4នេះតែម្ដងសូមឲ្យពុកម៉ែបងប្អូនបានរកទទួលទានមានបានទទួលបាននៅលាភសក្ការៈឆប់ឆប់ហេងហេងបាទក្នុងបាទថ្ងៃពិធីបុណ្យអុំទូកឆ្នាំ2018នេះសង្ឃឹមថាពុកម៉ែបងប្អូននឹងទទួលបាននៅលាភសក្ការៈជាជាមិនខានពីខ្ញុំនៅមូស្កូសូមអរគុណនិងសូមជម្រាបយានជួបគ្នាបាននៅអត្តបតបាទក្រោយៗទៀតសូមអរគុណ